នំខេកតយដូងវើសិនម៉ាក់អាចាយផឹកទឹកដូងកុំចោលសាច់ណាស្ដាយយកមកធ្វើជានំបែបនេះមកសាច់នំឡើងតូនដាក់ចូលមករលាយហ្មងស្នូលដូងជ្រប់ជ្រប់សំបីតែកូនក្មេងក៏អាចញ៉ាំបានដែរមករបៀបធ្វើដំបូងគេត្រូវការពងមាន់6គ្រាប់ញែកពងទាំងអស់នោះយកផ្នែកពណ៌ក្រហមដាក់1ឡែកផ្នែកពណ៌សដាក់1ឡែកកធន់ដែលយើងប្រើនឹងត្រូវតែស្ងួតដាក់ទឹកស្ករចូល2ស្លាបព្រាបាយបន្ទាប់មកទៀតគេត្រូវការទឹកតើយដែលគេកិនពីតើយស្រស់នឹង60ក្រាមតែដោយសារខ្ញុំខ្ជិលលាងម៉ាស៊ីនកិនអីអញ្ញៃប្រើស្រូតើយ10ក្រាមលាយទឹកស្ករ50ក្រាមបូកមកវា60ក្រាមដូចតែគេទេបន្ទាប់មកទៀតត្រូវការទឹកដោះគោស្រស់60ក្រាមហើយនេះផងដែរគឺជាទឹកដោះគោស្រស់ដែលខ្ញុំប្រើម៉ាក់អបោហ្វាមកុំច្រឡំនេះគឺជាទឹកដោះគោស្រស់សាបកូនក្មេងមនុស្សចាស់ពេញជំទង់អីញ៉ាំបានទាំងអស់ធ្វើបានទាំងនំនិងភេសជ្ជៈរសជាតិឆ្ងាញ់មែនតើសម្បូរទៅដោយវីតាមីននិងជាតិកាល់ស្យូមជំនួយឆ្អឹងតោះបន្តទៀតចាក់ខ្លាញ់ចូល100ក្រាមឥឡូវនេះយើងកូរល្បាយទាំងអស់នេះឲ្យចូលគ្នាសិនក្រោយកូររួចយើងមកថ្លឹងម្សៅខេក140ក្រាមប្រើម្សៅខេកបានំតុនមេ baking powder 1ស្លាបព្រាកាហ្វេរែងម្សៅចូលអស់ហើយយើងកូរច្របល់ម្ដងទៀតឲ្យវាចូលគ្នាទឹកតើយមិញដាក់ទៅឲ្យសើចេញពណ៌ស្អាតសោះខ្ញុំក៏បន្ថែមទឹកលាក់ពណ៌បៃតងមកតក់ទៀតទឹកលាក់នេះគេបង្កើតមកសម្រាប់ដាក់ក្នុងអាហារអញ្ចឹងដាក់ឲ្យមានប៉ះពាល់ដល់សុខភាពឯណាអូខេអាសាច់នំតើយហ្នឹងយើងទុកម្ដុំសិនយកពងមាន់ផ្នែកពណ៌សកធន់មួយឡែកផ្សេងទៀតហ៎យកមកវ៉ៃជាមួយនឹងម៉ាស៊ីន mixer លាយជាមួយនឹងទឹកស្ករ3ស្លាបព្រាបាយទឹកស្ករហ្នឹងបងប្អូនដាក់ម្ដងបន្តិចហ៎មិនមែនដាក់ម្ដង30%ទេវ៉ៃផងដាក់ទឹកស្ករផងរហូតដល់អស់ទឹកស្ករហើយពងមាន់យើងឡើងខាប់មិនជ្រុះអញ្ចឹងអានេះមានវ៉ៃលីអីទេវ៉ៃលីតែទឹកស្ករប៉ុណ្្នឹងឯងបច្ចៈប្រដាប្រដាដែលយើងយកមកប្រើហ្នឹងត្រូវតែស្ងួតហាមសើមពីព្រោះថាបើមានជាតិទឹកវ៉ៃអត់ឡើងទេរំតិចើចិត្តបានឆ្ងាញ់មាត់ហើយយកពងមាន់ផ្នែកពណ៌សចាក់ចូលកធន់បៃតងមិនដាក់ម្ដងទាំងអស់ទេម្ដងពាក់កដាលអត់ប្រើម៉ាស៊ីន mixer ទេប្រើវែកកោធ្នមធ្នមកោពីស្ដាំទៅឆ្វេងគឺស្ដាំទៅឆ្វេងរហូតនេះខ្ញុំដាក់ទាំងអស់3លើកបានអស់មើលចាក់ស្ដែងក្នុងវីដេអូនឹងបានញោមមានកោលឿនទេហើយក៏មិនទលុងទុងឆាំងពេញនឹងដែរធ្នមធ្នមទៅវារលីចូលគ្នាអស់ហើយចាក់ចូលពុំហ្មងក៏បានចានថ្មអីក៏បានដែរឲ្យតែយើងដុតបានតែខ្ញុំប្រើពុំខាប់ខេកដោយសារខ្ញុំអ្នកលក់ស្រាប់ណាមួយដាក់ចានក្រដាសតូចៗអញ្ចឹងស្រួលចែកគ្នាញ៉ាំហើយខ្ញុំដឹកគွာជាមួយនឹងសាច់ដូងឬក៏ហៅថាធ្វើជាស្នូលក៏បានដែរព្រោះពេលដុតទៅអាខ្លះនៅលើអាខ្លះធ្លាក់ទៅក្រោមមិញខ្ញុំដុតកម្ដៅ180អង្សា20នាទីតែបងប្អូនត្រូវអាសាតាមដានមើលព្រោះកម្ដៅឡយើងវាផ្សេងផ្សេងគ្នាតែនតែនហើយឯបងប្អូនអើយឡើងក្ដៅហុយហុយហ្មងខ្ញុំកាន់នេះឡើងញ័រដៃដោយសារក្ដៅពេកយកសាច់នំបងប្អូនអាចស្មើស្មៃបាននេះប៉ុណ្្នឹងឯងបើមិនទន់ទៀតចាប់ហ្មងគ្រឿងផ្សំទាំងអស់រួមទាំងឧបករណ៍ក្នុងវីដេអូនេះគឺភេកយើងមានលក់ឆាសួរតម្លៃបាន